ពរដ្ឋស្នាសូមអញ្ញាធោមូលដ្ឋានជួយស្ថាបនាផ្លូវខូចខាតដោយសារទឹកចំនួនកាលពីថ្ងៃទី10ខែតុលាឆ្នាំ2022ភ្នាក់ងារព័រមៀន TNM បានចុះទៅបដិដយករូបភាពផ្លូវជាតិមួយខ្សែដែលកំពុងរងផលប៉ះពាល់ខូចខាតជាខ្លាំងដោយសារទឹកលិចហើយធ្វើឲ្យប្រជាពលរដ្ឋគាត់ពិបាកធ្វើដំណើរផ្លូវជាតិលេខ73ដែលស្ថិតនៅភូមិធ្នល់ឃុំតំបីស្រុកតំបីខេត្តត្បូងឃ្មុំដែលរងការទឹកចំនួនលេខ ធ្វើឲ្យខូចខាតជាខ្លាំងធ្វើឲ្យប្រជាពលរដ្ឋពិបាកធ្វើដំណើរហើយធ្វើឲ្យប្រជាពលរដ្ឋប្រឈមនឹងគ្រោះថ្នាក់ជាខ្លាំងនៅពេលធ្វើដំណើរជាប្រចាំថ្ងៃតាមប្រភពព័ត៌មានបានឲ្យដឹងថាមានអាញាធរជាពិសេសលោកមេឃុំនិងលោកអភិបាលស្រុកមិនបានចោះមកទប់ពីនិត្យមើលនៅឡើយទេបានជាបណ្តោយឲ្យផ្ល័យចិត្តមួយខ្សែខូចខាតជាខ្លាំងកាន់តែវែងហើយប្រជាពលរដ្ឋក៏សំណូមពរដល់ថ្នាក់ស្រុក មេតាជួយចោះពីនិតមើលផងដើម្បីឲ្យប្រជាពលរដ្ឋគាត់បានទទួលបានធ្វើដំណើរនិងមិនមានគ្រោះថ្នាក់ដល់ជីវិតហើយបងប្អូនប្រជាពលរដ្ឋគាត់ក៏បានសំណូមពរឲ្យមន្ត្រីសាធារណៈនឹងដឹកជញ្ជូនមេតាចោះជួយទ្របពីនិតនិងកែលម្អផ្លូវមួយខ្សែនេះផងនេះជាការសំណូមពរពីប្រជាពលរដ្ឋនៅស្រុកតំម៉ែតាមបណ្ដោយផ្លូវជាតិលេខ73ត្រង់ចំណុចទីរួមស្រុកតំម៉ែហ៊ួសផ្សាតំម៉ែឆ្ពោះទៅស وق ឆ្លងខេត្តក ڕۆ ចេះសូមបញ្ជាក់ ការខូចខាតដោយសារទឹកភ្លៀងហើយគ្មានអ្នកថែទាំផងនោះនឹងរົດយន្តធំៗបែកឆ្លងកាត់បានធ្វើឲ្យផ្លូវកាន់តែខូចខាតធ្ងន់ធ្ងរដូច្នេះពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់បានស្នើឲ្យអាជ្ញាធរនិងជំនាញមេត្តាជួយមើលនិងជួសជុលផ្លូវមួយខ្សែនេះផងប្រវែងប្រមាណ200ម៉ែត្រទៅ300ម៉ែត្រដែលបំណុលលើគណៈផ្លូវជាតិលេខ73នេះ តែទោះយ៉ាងណាអង្គភាពព័រមាន TNM រងចាំការបំភ្លឺការខុសខាតនេះនឹងហេតុអ្វីបានថ្នាក់ស្រុកមិនអើពើបែបនេះពីខ្ញុំបាទកៅរដ្ឋាទូលទួរអនឡាញ TNM Provida ទឹក Spring ធម្មជាតិមានស ertificate រៃពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001 2015 ISO 22000 2018 50និង GMP Provida ទឹក Spring សុខភាព